រត់ប្រណាំងគ្នាហើយបងប្អូនមានទីធ្លាធំវាសบายរត់វាបងប្អូនអានេះចិញ្ចឹមបែបធម្មជាតិវាដើរស៊ីស្មៅវាដើរឈ្មោះវាសบายមួយយ៉ាងដែរបងប្អូនគេធ្វើជាដំបូលឲ្យជ្រកពេលថ្ងៃក្រៅខ្លាំងហើយនឹងគេប៉ត់របងលួសដាក់ឆក់បងប្អូនដើម្បីកុំឲ្យវាចេញក្រៅ ចិញ្ចឹមនៅផ្ទះធម្មតាបើយើងទុកអាចឲ្យនៅចឹងណាក្លិនឆ្អុយជះពេញហ្មងអញ្ចឹងប៉ះពាល់ផ្ទះគេចិត្តខាងអញ្ចឹងខ្ញុំrecommend ឲ្យធ្វើអូទឹកចឹងទៅពេលដែលយើងឈូសតម្លាក់ទឹកទៅវាអត់ក្លិនសូវមានក្លិនស្អុយទេ សាបងប្អូនក៏គេ ហើយការខានបន្ទប់គឺគេខានបែបហ្នឹងអញ្ចឹងបើសិនជាខ្ញុំឲ្យធ្វើគឺខ្ញុំ recommend ឲ្យរៀបតាកម្ពស់ប្រហែលជា3ទឹកទេហើយសល់ប្រហែលយើងដាក់ដែកអញ្ចឹងមកអញ្ចឹងក្នុងការដែលយើងខានបន្ទប់ហ្នឹងហើយនឹងឲ្យក្បាលបឺតក្បាលបឺតគឺគេប្រើទៀបដាក់អញ្ចឹងលើកចុះឡើងតាមអាយុជ្រូកតាមជ្រូកធំជ្រូកតូចអញ្ចឹងស្រួលអត់ដូចនៅឲ្យតាមផ្ទះយើងពេលខ្លះអត់មានក្បាលបឺតត្រឹមត្រូវទេអញ្ចឹងមើលសភាពជ្រូកគេឃើញទេវាស៊ីចំណីសឹងតែ24ម៉ោងអញ្ចឹងវាល្អអានេះឆ្នោកចំណី កាន់តែធំធំអស់ហើយបងប្អូនហើយហើយត្រូវដេញទៅទ្រុងធំជាងហ្នឹងប៉ុន្តែអាទ្រុងធំហ្នឹងវារៀបចំអត់ទាន់ហើយដល់អញ្ចឹងវាចង្អៀតហើយកាន់តែធំទៅវាស៊ីចំណីកាន់តែច្រើនណាស់ដល់ពេលហើយចំណីពីរធុងនេះមកល្ងាចអត់គ្រាន់ដល់ពេលព្រលឹមឡើងអស់ទៅដល់ពេលយើងចាប់ដើម start ចំណីចូលមកវាកដើមគ្នាស៊ីឃ្លានគ្នាហ្នឹងហើយវាធំធំមក ត្រូវដេញទៅទ្រុងធំជាងហ្នឹងប៉ុន្តែគ្រាន់តែថាវាអត់ទាន់បានដេញទៅស្ទះទ្រុងទុកទ្រុងនោះវាអត់ទាន់តនេតដល់ថ្ងៃសៅរ៍ហ្នឹងបានលក់អឺ500ក្បាលជាង530ក្បាលបានទ្រុងខាងនោះតនេបាញ់ទឹកបាញ់អីហើយបានបញ្ជូនពួកនេះទៅតែអញ្ចឹងទ្រាំនៅចង្អៀតតិចទៅកូនឪអើយហ្នឹងហើយឃើញចង្អៀតទេបងប្អូន ហើយគេល្អ វាកាន់តែធំធំទៅអង្គការនៅទូទូចអត់សូវអីទេបាទឥឡូវរឿងធំធំចង្អៀតចង្អៀតហើយចំណីស៊ីអត់អត់គ្រប់ទៀតហើយមួយយប់ដាក់អាពីរធុងធំធំហ្នឹងហើយនៅអត់គ្រប់ទៀតហ្នឹងហើយមើលទៅឃើញមនុស្សផ្អើលជួបមុខគ្នារាល់ថ្ងៃនៅផ្អើលទៀតហ្នឹងខាងនេះយើងអត់សូវស្រួលខ្លួនត្រង់ខាងនេះនោះខ្លះជីកជាន់លើគ្នាឃើញមនុស្សមកស្វាគមន៍ខ្លះឃើញមនុស្សមករត់នាំគ្នាស៊ីចំណីទៅថ្ងៃសៅរ៍